បាទ បៃ ខ្ញុំ ត ចង់ ង តើខ្ញុំកាត់តង់នេះតាម ទឹក មុត ប៊ិច មុត មុតបៃតងទឹកប៊ិចគឺជាប្រភេទតង់ដែលមានជម្រើសច្រើន វាអោសកម្មដែរ ហើយមានបងប្អូនជាច្រើនគាត់បានសួរខ្ញុំថាតង់នឹងមានធ្នេតែមួយឬក៏អត់មានធ្នេចាខ្ញុំសូមបញ្ជាក់ណាបងប្អូនតង់បៃតងនេះគឺរាល់2ម៉ែត្រគឺមានធ្នេមួយទាំងអស់ណាបងប្អូននេះ2ម៉ែត្រគឺមានធ្នេមួយហើយធ្នេនេះគឺជាគឺដេរបៀបនេះណាបងប្អូននេះគឺអ៊ុតជាប់គ្នារបៀបហ្នឹងតែម្ដងហើយអត់ជ្រាបទឹកទេបងប្អូនយកទៅប្រើបានណាអញ្ចឹងនៅក្នុងធ្នេតង់ដែលយើងអ៊ុតនេះគឺយើងអាចធ្វើជាតង់ដាំអាសូឡាបងសម្រាប់បាំងឬមួយក៏ប្រក់ដបូលអីផ្សេងផ្សេងនិយាយទៅតាមតម្រូវការចិញ្ចឹមត្រីកែបខ្យងអីហ្នឹងបានទាំងអស់ចាអញ្ចឹងសម្រាប់បងប្អូនដែលចង់អានតង់ប្រភេទនេះមួយការ៉េតែ3000រៀលទេហើយបើបងប្អូនចង់ដាក់លាវជុំវិញមួយការ៉េ3500បើបងប្អូនចង់បានចេញជារៀងអាងគឺមួយការ៉េ4000រៀលចាហើយវាមានច្រើនជម្រើសច្រើនខ្នាតច្រើនតម្រូវការអញ្ចឹងសូមអរគុណសូមគោរពលា។